អូនណាកូនអើយកូនគេងទៅប្រលឹងពេលបើកូនកុំយំបាច្រៀងបំពេកូនមៀងមុំកូនអើយកុំយំខ្លាចសັນខំអែសັນស៊ីមនុស្សមានពីយ៉ាងបាច្រៀងត្រដាងអើយកូនចាំពេលកូនធំឡើងត្រូវចំណាំបានឹងច្រៀងផ្ដាំដូចឆ្នែថាអែសន្តិមួយគឺសត្វល្ងង់ផ្នែកធំត្រនងខ្លាំងអស់ចាមានច្រើនពេញពីក្នុងលោកាចាំស៊ីមនុស្សណាខ្ជិលរៀនសូត្រសត្វល្ងង់ស៊ីមនុស្សអើយខ្វាំងភ្នែកសត្វនេះចម្លែកស៊ីរហូតវាស៊ីបញ្ញាមនុស្សរាប់កោតជិលមិនរៀនសូត្រល្ងង់ស៊ីបានអែសន្តិពេគឺសត្វក្រកូនកុំត្រេកអស់ណាកល្យានភ្នែកវាធំធំប៉ុនប៉ុនចានចាំស៊ីសណ្ដានមនុស្សរាយមេយសត្វក្រស៊ីមនុស្សអស់ថោកទាបឲ្យដល់សភាមកែមើងងាយខ្ជិលមិនធ្វើការចាយចឹងខ្ជិលដែលចាំទំនាយអស់មានអញណែកូនសំឡាញ់ថ្លាមប្រមាត់ល្ងង់ក្រកាយក្តិនគួកែស្វែងដើរចាប់ស៊ីមនុស្សសពកន្លែងមិនមានកត់ក្រែងនៅអ្នកណាតែបាកូនមានជាយាមភ្ញាក់ស្មារតីភ្លាមហើយអង្សាកាត់ខំរៀនសូត្រនឹងធ្វើការមិនមានប្រាថ្នានឹងស៊ីឡើយ